ជំរាបសួរអ្នកគ្រូសួស្តីមករួមថ្នាក់ទាំងអស់គ្នាអ្នកខ្ញុំឈ្មោះអៀវកំភាខ្ញុំហាលីខាណាអ្នកខ្ញុំឈ្មោះអ៊ុនសុភាវតីខ្ញុំឈ្មោះសុខសុខថ្ងៃនេះក្រុមនេះខ្ញុំតែជាក្រុមទី1នៃថ្នាក់ទី10ហាក់បានឡើងមកបកស្រាយអំពីព្រមវិធធម៌ទាំង4ទី1មានមេត្តាទី2ករុណាទី3មុទិតានិងទី4ឧបេក្ខា1មេត្តាគឺសេចក្តីស្រឡាញ់ប្រាថ្នាល្អចង់ឲ្យគេបានសេចក្តីសុខមានមេត្រីមានចិត្តមេត្រីនិងកិត្តពើជាប្រយោជន៍ដល់មនុស្សទូទៅនិងសត្វចំណែកករណីវិញគឺជាសេចក្តីអាណិតជួយជំរុញដល់ទុកនិងសង្គ្រោះដល់ពួកសត្វនានាទីឯមុទិតាវិញមានន័យថាសេចក្តីត្រេកអរពេលឃើញអ្នកដទៃមានសេចក្តីសុខមានចិត្តសប្បាយរីករាយចំពោះសត្វទាំងឡាយនៅក្នុងបតិតិសុខចំណែកឯពួកបញ្ញាមានន័យថាការតាំងចិត្តមេត្តា